ការយាងសោយទីវង្គត់របស់សម្តេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានធ្វើឲ្យប្រជាជនខ្មែរជាពិសេសគឺសិល្បករសិល្បករនីខ្មែរផ្នែករបាំបុរាណមានការសោកស្ដាយជាពន់ពេកព្រោះត្រង់មានគុណបំណាច់យ៉ាងធំធេងចំពោះជាតិជាពិសេសផ្នែកសិល្បៈវប្បធម៌អរិយធម៌រហូតទទួលបានក្រុមងារថាទេពនិតវណ្ណៃឯកជាតួអង្គឯករបាំអប្សរាលើកដំកើងវប្បធម៌ពន្រាយជាតិថ្កើងថ្កានល្បីល្បាញរឿងទូទូទាំងសកលលោកដោយឡែកងាកមកតារាភាពយន្តដ៏ល្បីអេនជេលីណាជូលីមិនខុសពីសិល្បករខ្មែរឡើយដោយនាងបានចូលរួមរំលែកទុកចំពោះការយាងសោយទីវង្គតរបស់សម្តេចព្រះរាមនរោត្តមបុប្ផាទេវីជាមួយនឹងការភ្ជាប់នូវរូបភាពអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានមួយសន្លឹកតារាហូលីវូដអេនជេលីណាជូលីបានបង្ហោះនូវរូបអនុស្សាវរីយ៍ដែលបានផ្ដិតជាមួយសម្តេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីនិងនារីរបាំផ្សេងទៀតកាលដែលខ្លួនមកប្រទេសកម្ពុជាដោយភ្ជាប់ជាមួយនឹងសាជាភាសាអង់គ្លេសដែលបកប្រែជាភាសាខ្មែរថាការចងចាំរបស់អ្នកនឹងមិនត្រូវបានបំភ្លេចចោលឡើយសូមចូលរួមព្រះរាជមរណទុក្ខដ៏ក្រៀមក្រំបំផុតដល់សម្តេចព្រះរាជបុត្រីបុប្ផាទេវីជាទីស្រឡាញ់សូមជម្រាបថាសម្តេចព្រះរាជបុត្រីព្រះនាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសមាជិកាក្រុមប្រឹក្សាធម្មនុញ្ញនិងជាអតីតរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសោយទីវង្គតកាលពីថ្ងៃច័ន្ទ700ខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នៅវេលាម៉ោង 12:30 នាទីក្នុងព្រះជន្មាយុ77ព្រះវស្សាដោយព្រះរោគាពេទ្យ